ការប្រកួតកីឡាវាយកូនបាល់ពានរង្វាន់សម្ដេចក្រឡាហោមសខេងលើកទី3ឆ្នាំ2020ដែលនឹងធ្វើឡើងនៅថ្ងៃទី16ដល់18តុលានេះមានកីឡាករកីឡាករនីចូលរួមចំនួន150នាក់ដែលមកពី10ប្រទេសចូលរួមបើតាមមន្ត្រីអង្គភាពកីឡានគរបាលជាតិកម្ពុជាដែលជាអ្នករៀបចំព្រឹត្តិការណ៍ប្រកួតនេះបាននិដឹងថាកីឡាករទាំង10ក្នុងនោះរួមមានកម្ពុជាកូរ៉េជប៉ុនចិនឥណ្ឌាវៀតណាមបារាំងអាមេរិកអង់គ្លេសនិងរុស្ស៊ីប្រពន្ធដដែលបាននិដឹងទីថាការប្រកួតដែលធ្វើនៅទីលានវាយកូនបាល់និង Soft Tennis កម្ពុជាពហុកីឡដ្ឋានជាតិនេះនឹងប្រកួតលើ5វិញ្ញាសារួមមានប្រកួតវាយគូបរោះ A ប្រកួតវាយគូបរោះ B ប្រកួតវាយគូនារីប្រកួតឯកតជននារីប្រកួតឯកតជនយុវជនយុវនារីក្រោម16ឆ្នាំចំពោះរង្វាន់សម្រាប់ជ័យលាភីចំណាត់ថ្នាក់លេខ1ទទួលបាននៅមេដាយមាសសម្ភារៈកីឡានិងប្រាក់រង្វាន់1លាន2សែនរៀលចំណាត់ថ្នាក់លេខ2មេដាយប្រាក់សម្ភារៈកីឡានិងប្រាក់រង្វាន់8សែនរៀលចំណាត់ថ្នាក់លេខ3មេដាយសំរឹទ្ធសម្ភារៈកីឡានិងប្រាក់រង្វាន់4សែនរៀល